សហរដ្ឋអាមេរិកនឹងអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងដូសទី3ឬដូសជំរុញបន្ថែមទៀតតាមសេចក្តីរាយការណ៍របស់កាសែត New York Times ចេញផ្សាយនាពេលដើមសប្តាហ៍នេះរដ្ឋបាលឱសថនិងចំណីអាហារ FDA នៃសហរដ្ឋអាមេរិកកំពុងតែត្រៀមការអនុញ្ញាតនិងប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសជំរុញឬដូសទី3បន្ថែមទៀតបន្ថែមពីវ៉ាក់សាំងតែមួយម៉ាកដែលត្រូវបានអនុម័តឲ្យប្រើប្រាស់កាលពីពេលមុននេះបើយោងតាមការស្រង់ព័ត៌មានរបស់បណ្ដាញសារព័ត៌មានកម្ពុជាសន្តិភាពទទួលបាននាថ្ងៃអង្គារទី19ខែតុលាឆ្នាំ2021នេះសូមបញ្ជាក់ថាកាលពីដើមខែកញ្ញាកន្លងទៅនេះ FDA បានអនុម័តឲ្យប្រើប្រាស់វ៉ាក់សាំងដូសទី3របស់ក្រុមហ៊ុន Pfizer BioNTech សម្រាប់ប្រជាពលរដ្ឋអាមេរិកដែលមានអាយុ65ឆ្នាំឡើងទៅនិងអ្នកដែលត្រូវបានចាត់ទុកថាស្ថិតនៅក្នុងហានិភ័យខ្ពស់នៃការឆ្លងជំងឺ COVID-19 ឥឡូវនេះក្រុមប្រឹក្សាយោបល់របស់ FDA បានគាំទ្ររួចហើយចំពោះការប្រើប្រាស់វ៉ាក់សាំងដូសទី3ឬដូសជំរុញរបស់ក្រុមហ៊ុន Moderna ឬ Johnson & Johnson ហើយពួកវានឹងត្រូវអនុម័តឲ្យប្រើប្រាស់ជាផ្លូវការនាពេលខាងមុខនេះបើគ្មានអ្វីប្រែប្រួលនោះទេបើតាមសេចក្តីរាយការណ៍បន្ថែមពី New York Times ដែលកម្ពុជាសន្តិភាពទទួលបាននៅថ្ងៃនេះបានដឹងថាអាញាធិបតីសុខាភិបាលអាមេរិកទំនងជាមិនណែនាំឲ្យប្រើប្រាស់វ៉ាក់សាំងដូសទី3ឬដូសជំរុញខុសពីម៉ាកវ៉ាក់សាំងដែលប្រជាពលរដ្ឋបានចាក់កាលពីពេលមុនឡើយដោយការសម្រេចចិត្តនេះពេលខាងមុខនេះទំនងជាណែនាំឲ្យប្រជាពលរដ្ឋចាក់វ៉ាក់សាំងដូសទី3ឬដូសជំរុញឲ្យសមស្របទៅនឹងម៉ាកវ៉ាក់សាំងដែលពួកគេបានចាក់ពីខាងដើមវិញគូបញ្ជាក់ផងដែរថាអាញាធរអាមេរិកត្រូវបានជំរុញឲ្យអនុម័តវ៉ាក់សាំងដូសជំរុញកាន់តែច្រើនបន្ទាប់ពីការរាលដាលវីរុសបំលែងថ្មី Delta រួមបញ្ចូលករណីឆ្លងនិងស្លាប់បានកើនឡើងខ្លាំងយោងតាមការសិក្សាកន្លងមកនៅទូទាំងប្រទេសសហរដ្ឋអាមេរិកបានបង្ហាញថាអ្នកដែលបានចាក់វ៉ាក់សាំងដូសទី1របស់ក្រុមហ៊ុន Johnson & Johnson អាចបង្កើនប្រព័ន្ធភាពស៊ាំខ្លាំងនិងយូរជាងវ៉ាក់សាំងដូសទី2របស់ក្រុមហ៊ុន Pfizer BioNTech និងក្រុមហ៊ុន Moderna ទៅទៀតខ្ញុំហាប់ឌីហាប់កម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពគ្រីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Khara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ជួយសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក